4អូសំរុំបាទមិញយយយបងយើងអត់ចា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 ដឹងគាត់ជិះទៅណាអត់តាមក្រោមលេងតាមម៉ាល់តាអត់ទេគាត់ជិះទៅយកជិះកិននេះណាអូខេគាត់ជិះទៅយកជិះកិននេះណាចាំមើលចាំមើលបើថាគម្រាមទាយបាន2ដងមែនចាប់ទុកថាគម្រាមជាកាយសំណាងគេក្នុងក្រុមកាស្ទ័រទាយហើយម្ដងឯណាទាយហើយម្ដងលំកាយសំណាងបាត់ឯងបាច់2ដងឯងម្ដងគេហៅថាម្ដងនេះទាយត្រូវទាយត្រូវ top placement រហូតហើយតែទាយត្រូវភាគច្រើន top 5ច្រើនប៉ុតទេទាយទៅ top 7ច្រើនប៉ុតចែវហ្នឹងគឺ top 5រហូតតែម្ដងគឺនៅរាប់លេខម្ដងគេហៅខ្មោចឲ្យអញ្ចឹងកុំឲ្យមានពាក្យយើងសុំម្ដងទៀតបានម្ដងទៀតនឹងគេហៅថាអាយ៉ាដូចនំតំណាងរបស់គេមែនឥឡូវយើងគិតទៅមើល MFG ជួយជាមួយកឡូស្វាយត្រាំត្រែ e-sport ចូលបឹកទូចុកបាយរត់ប្រាដល់ចូលទឹកត្រាំក្នុងទឹកមកជុំបានមកជើងទៀតអត់ក្រុមជើងឃើញ free នេះឃើញអត់ឃើញអាយ៉ាទីតែខាងទៅទៀតគេខៅវល់ពីថ្ងៃបាត់ការប៉ាន់គេរឿង2អ្នកនេះគឺថាក្រមគ្រាដូចគ្នាបាទលក្ខណៈថាលះហិតអាលីសល់រៀងខ្លួនយមចប់ឲ្យគប់ក្រមបាយសាហាវមែនឈាមមកតណ excess មកក្រមបាយអាចបាត់បងចេញពីភពលោកទៅហើយ kill fit 1 2 3អត់អីអត់អី no problem បាត់ថ្លៃបាញ់ឲ្យជិះគុំពីជ័យណាស់ចូលគ្នាមួយពីលចាប់ជាប់បាត់ស្មាគ្នាឯងមិនឃើញពណ៌លឿងដូចគ្នាចាប់ទឹកមួយលឿងមួយក្រូចណុកខែសួរបែរយ៉ាងខ្លាំងណាស់ខ្លាចណាស់ខ្លាចអឺចាប់បានស្រាច់អូប្រាដឺចាអឺអឺលោតតម្លាក់លួចចូលចោលបានលងខ្លួនល្អើជើងឥឡូវងេមងាមវិលរហើយធ្វើម៉េចឡើងទៅលើវិញម៉េចមើល skin ដល់កអូនោះបាញ់លោតអេហ្វិចដល់កអេស៊ីចាយលុយដែរណាណាណាឡានថាបដែរចំមករកបាន3គ្រឿងណាណែអឺណែចំបានគេណែចុកណែដល់អេនិកម៉ានេះតើអេនិកម៉ាមិន3គ្រឿងអំផ្លែមិនហ៎យ៉ាអាយយថាឲ្យជិះទៅយក chicken dinner នេះដឹងមិនណាអត់បានមើលគ្រឿង fit ឲ្យដល់ level សំរងដែរចាយនឹងងើបថាបនេះថាបផ្ទះហ្នឹងណាអើក្លាប់ហើយគឺអត់អីអត់អី no problem បាទដូចគ្នាដែរបាទជាមួយនឹងខាងសមាជិកក្រុម pro harami នៅកលៀនណាចេះ bro អើយ bro harami នោះចូលនោះចូលនោះស្វាយស្វាយចូលជិះចូលយ៉ាងណាពុកមានតែគេចាប់ទេស្មល់ស្មល់ដូចមិនសូវជាផ្លោម្យ៉ាងទេបាទសម្រាប់ pro ជួយថានៅខាងលើគឺច្រើនក្រុមខ្លាំងមែនតើអានមានបញ្ហាឡើយឈ្មោះឡើងលើដឹងមានកើអត់គប់ចុចកាក់ក្រោយហេចាក់រិះអេមដែរជាក្រោ OSG អើយ OSG បាញ់មុខដឹងមុខបាញ់ក្រោយដឹងក្រោយមកឃើញតែផ្លាប់លោទីតាំងម្ដង4ឡានអត់ដឹងបាញ់មួយណាទុកមួយណាទេណែអូនេះមកផ្ទះសម្រាប់ចិត្តចាប់បាត់ហើយ bro exquisite នេះបាទពងងេមងាមងេមងាមផងឥឡូវសង្ស័យដាក់ទៅឥឡូវគ្រប់ត្រូល bro exquisite តោះសោះនេះ4នាក់ដែរតានេះមានលើមានក្រោមអូអេមឡងចំណក់បានមួយតែអ្នកខាងលើណក់បានអ្នកខាងក្រោមមួយហ្នឹងគឺងាងណាកន្លែងនេះ Federalist ជាមួយនឹងសមាជិកក្រុម Pro Harami គឺងេមងាមទាំងអស់យកតែម្ដងបើថា Pro ហ៊ានតែដាក់មកក្រុមបាញ់ណក់គឺប៉ោងហ្នឹងបាក់តុបហើយសំខាន់ Pro គាត់ Technical គាត់បាញ់មិនគឺ Rotation បលាញ់មកស្អាតហ្មងអត់មានធ្លាក់លបងណាមួយទេបបឡាញពីខាងលើខ្ញុំចាក់ចូលចាក់ឡើងមកខាងក្រោមម្លេះទៀតនេះអឺបាយបិទមួយបាទដល់បានមួយទៅហ្នឹងទៅបុកអូបាញ់ច្បាស់គប់ច្បាស់ហ្នឹង
បុកឡើយអឺទៅបាត់ហើយមានគ្នាតែ2នាក់ផងបាញ់មកពីខាងលើឥឡូវនេះរៀងដកថយបន្តិចគេបាញ់បោកមកវិញសល់ឈាមពីកណ្ដាលចង់ទប់គេដែរប៉ុន្តែទប់គេរៀងពិបាកព្រោះថាគេបាញ់ច្បាស់យើងឈាមយើងបាញ់ដីបាញ់អីបាភ័យព្រួយពេញនឹងក៏បាយទុកទប់ជាប់អត់ដែរធ្វើការលើកឡើងវិញក៏បាយទុកដែរធ្វើការបដាច់បានមួយជាមួយខាងឡោកឈាមឡើងលោតមកអឺលឹបណាប់ខែមួយទៀតចំលក្ខណៈដូចបាញ់រែងនេះងាយស្រួលស្រួលដកឡានទៅបាត់ហើយធ្លាក់ចុះតាមឡានទៅនេះលោតចុះមកមកចាក់ឈាមបែរនោះឡើងបើកឡានវិញតែថាលឿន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 ដាក់បែនដេកមកបានយើងធ្លាក់ទៅលើឡានតែលើឡានរហូត13 1 2 3ធ្លាក់បានណាអូអត់ធ្លាក់មកនេះមកធ្លាក់នេះវិញបឺក្លាដែរមានគីឡូណាលេងអញ្ចឹងអីងាប់ហើយអត់លេងចាប់ផ្ទះពេលចាំបាញ់គេជិះឡានមកក្របៃមីដែរបើជិះវីវីបាញ់បាច់គេចូលមកប៉ះជាមួយនឹងសមាជិកក្រុមអស់ចាអស់ចាប្រាប់ថាចំមិនគេឲ្យខ្ញុំ3គីលហើយថ្ងៃយកមកខ្ញុំ2គីលទេមិញមកចេញមកពីសមាជិកក្រុមអស់ចា Gavi រកចាំមើលការប៉ះពីកោបណ្ដាការបាញ់មកពីងាយប៊ីណុកទៅលើ Gavi រត់ចូលមកដែរជាការបាញ់មកពីងាយលើនេះក៏ជាមិនណោះឲ្យមានការដេកលេងរងចាំសិននៅប៉ែកខាងលើគេរៀងច្បាស់ដែរមករងចាំមើលការលេងនៅក្នុងផ្ទះរកបាញ់ទូបបបបាយអូយតែដកថយដកថយរត់ចេញបាក់បែមុខចេញទៅពេលយើងមើលមិនឃើញក្របបាញ់ទេក្របបាញ់មិនអាចណុកយើងបាននោះទេបាយមកទិញពីក្របបាយយុទ្ធសាស្ត្រចេះវាអស់ចាអ៊ីស្ពតបាទយុទ្ធសាស្ត្រគេថាកុំមើលក្របបាយព្រោះក្របបាយឈឺនោះត្រាណាយើងមើលវាហ្នឹងហើយកុំមើលក្របបាយហ្នឹងអាខកណាស់អាវិញគេនិយាយជីឌីសប៉ែតមកក្រុមកម្ពុជាក្របបាយកម្ពុជាយើងថាអូយដល់កលគៀនកាត់ក្រុមនេះគេថាតិចតិចតិចតឹមឥឡូវចំអត់ដឹងអ្ហ៎ឲ្យស្មារក្របបាយគ្នាឯងបាទជិះវិធីខ្ជូអត់ដឹងមានមួយមីក្លែនបាទនៅសល់ម្នាក់នៅតំបន់នេះទីជូខ្ញុំមកចេះទីជូទីជូវាពាត់ចិត្តហើយទីជូអើយទីជូអាយតើនៅលើភ្នំស្រោតនៅគៀនលបងតាហ៊ានជីកចេញមកអញមានការធ្លាក់បើសូននេះគេថាណែក្លែនកាក់ដល់ទីជូសូនតែឥឡូវសំខាន់ប្រហែលមិនបានសូនលេងទេណានិយាយបានប្រហែលប្រហែលនេះបានសូននឹងលេងដល់លេតហ្គេម100លើ100បាក់បាយអត់ចាញ់គេទេដល់ពេលអញ្ចឹងគាត់តែកែបាញ់បដិញគេខ្លាំងពេកគេជាប់ដល់គឺមកកន្លែងគេបាញ់គ្នាខ្ទេចគាត់ថប់ placement auto ក៏ឲ្យតាមតាមតែសំខាន់ឥឡូវអស់ចាគេពងដេញណាគេបាន5គីលលើបាញ់អែមអឺ PBE លាំងដាច់បប្រូហាមីរកបានប្រហែល1គីល2គីលទៀតហ៎បាន3គីលក្នុងដៃបច្ចុប្បន្នបាទ40ឲ្យ4គីលទៅណា40 TKE គាត់មានស្លាប់យើងគាត់អាចដាក់ស្លាប់ហោះបានឆ្លងទៅវិញហៀងទៀតស្លាប់ទៅយកគាត់ណាស៊ីមកជាពៀនធ្លាក់ពីឡើងមកទៅទីគូមកតាំង stalker ទីមកដូចហៀងវេទនីចំតែគេតែគេតែគេវា5គីលបានទីគូគ្រីទេលេងដល់ហ្គេមពូនងើបមុខរួចដែរដែរកាត់អស់ចាយស្វាត់ទី2ហ្គេមបានទូសើសើ2ហ្គេមសំដាទេឥឡូវ4 0ទេមកហ្គេមពុកបាញ់គេបានគ្រាទៀតសំរុំហើយបាទធ្លាក់ថែមទៀតចេញមីតក្លែនមីតក្លែនពណ៌លីលុតទៅវាអាយតើអាយតើត្រីត្រង់ចូលស្រូវមួយជីផុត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 ផ្លែប្រូប្រៃប្រូអត់អីប្រូមែនទៅបបប្រូទៀតប៉ែហ្នឹងអាប៉ែហ្វេរ៉ាល់ហ្នឹងទៀតមែន
បាច់ទៅមកអស់ចាមកមនុស្សអស់ចាលើលោចុងមកហើយចុងគ្នាឯងគ្នាគេអាយ៉ាគ្នាគេចូលមកពីបាញ់ចុងខ្សែទីជួបបាក់កោមកចឹងចូលតែគេដល់ពីរនាក់ទៅអត់គេពីរនាក់ចូលខាងយើងសោះម្នាក់នឹងហ្នឹងយើងវិញមែនទេមិនមានសោះតែម្នាក់ហ្នឹងនៅហ្នឹងអាលេខតិចបាត់ហើយអ្នកផ្សេងនៅខ្លែងកាក់ជាប់ឲ្យនឹងសោះមួយហ្នឹងអីចៃបើគេបោកមកពីរនាក់ចាំដោយចាប់ដើមវេទនីទៅវេទនីទៅគេបច្ចុប្បន្នក្រុមកម្ពុជាដែលនៅសល់សមាជិកច្រើនមានតអស់ចាជាមួយនឹង C0TKE ទេមក C0TKE ត្រូវការបន្ទុកចានរកបានចំនួន3បន្ទុកអូនេះដាច់ទឹកទីអស់បាត់ហើយអត់មានកន្លែងលេងទៀតទេបាទជាមួយនឹងកម្មសាទុកត្រឹម8ក្រុមបាទជាមួយ zone នេះដែរគឺ bro ហានមិនជាមួយនឹងអស់ចានឹងភាគច្រើនអាចទទួលបាន top 5យ៉ាងងាយស្រួល maybe top 3ទៀតតែអស់ចាអាចទីតាំងលេងមិនរំហឹងទីតាំងគាត់អែមតែសំខាន់ទៅលើ C0 កំពុងវេទនីក្រៅ0ដឹងចូលមកផុតអត់ទេឡាននឹងជីផុត0អូអស់ចាលេងមិនអស់ចាឯងមានអីនៅចាប់ទេចាប់ប៉មប៉មស្ដាំប៉មជួយមិនលេងប៉មតែលេងប៉មវាងាប់កាឡាដែរអត់ដឹងទៅគាត់អាចលេងទៅស្ដាំលេងទៅក្នុងនេះលេងទៅក្នុងមេតា power នៅបន្ទាត់គាត់ចង់នេះបុកមេតា power តែលើដាំគ្រីងដល់ទៅលើ boy scene ឆ្ងាយមិនឆ្ងាយដែរដឹងបុកទៅលើ C0 អត់បុកឆ្ងាយថ្ងៃអត់បុកការសម្រាប់ចិត្តរបស់ក្រុមរឿងខ្លួនព្រោះថាឥឡូវអូចំរោយខំជើងម៉ែថ្លែនមកគប់មកនេះគឺថាដៃគប់នេះគឺសឹងថាយកមកលេងបតង់កម្ពុជាបានបាទមកអែមបតង់កម្ពុជាបាទតាក់តងបានអែមណាមកមានអីប៊ុននីលក្ខណៈថាល្ងាចឡើងគប់ប៊ូថ្ងៃគប់ក្របបែកហ្នឹងងាយស្រួលស្រួលមកលើចាំអឺតមើលបន្ថែមទៀតចេញពីស្រីចើជួយគ្នាបានអត់ពី no feel តែមិនឲ្យជួយទេបាទ no tea boy បដាចោលព្រាមព្រាលើគ្រប់បាយដាក់ GPS មកវិញតែដាក់មិនអស់គោលដៅក្លេកមកនេះដាក់មកក្លេកបាយបិទអស់គុណច្រើនសម្រាប់បន្ទប់ក្រុមអូជី7ខៀក្នុងដៃតែមិនគេបាន5ខៀដែរមុនដាក់ចូល PS ហ្នឹងហើយទៅខាងទូឡើងមក8ខាងលើបាទយករហ័សមិនគាត់នៅអង្គុយ5នៅហ្នឹងប៉ុន្តែអស់ចាគាត់លេងនៅប៉មហ្នឹងអាចងាប់កលាអាចបាត់បង់ឡានអញ្ចឹងមកគាត់ហ៊ានគាត់លេងចូលក្នុងមីលតាយ៉ាគ្រប់គ្រងមីលតារុញគេចេញហើយចាំដាក់ម្នាក់ចេញមកលេងនៅប៉មអេមិននិយាយថាគ្រប់គ្រងមីលតាបានល្អតែដូចជាអត់ប្រថុយពីអស់ចាសុំលេងប៉មលេងមួយសិនអូនេះនេះតាអត់មានអីទេលេងប៉មកាលតែលេងនៅក្រោយនេះបានតែហ្នឹងក្រោយនេះមិញនឹងអាកន្លែងបកគោភ្លើងហ្នឹងដល់ហើយប៉ុនប៉ុនណាណែលេខបានលេខប៉មដាក់បានតែម្នាក់ទេបើថាខាងមែនតាចេញមកអានឹងបញ្ហាវិញតែដាក់ឡានកឹបបានគាត់ថាអាចមានបញ្ហាខូចណាបកអត់ចោះតែមើលទៅប្រហែលជាគាត់អាចធ្វើការគៀបទៅស្ដាំដៃ3នាក់អូគាត់លេងនឹកឆ្វេងតែម្នាក់ទេអាចជិះទៅឆ្ងាយទៅឆ្ងាយទៅអូគេបាញ់លោទៅលោទៅឃើញហ្នឹងបាទចាប់ដើមជើញកើបមកចេញមកពី Red Bull គាត់មិនស្គាល់លេខប៉មខាងណាទេប៉ុន្តែមើលទៅគ្នាបកគាត់បាទរៀងលោបាទអញ្ចឹងចូលមកលេងជុំគ្នាមកបន្តដំណើរទៅអត់បានបាទមុននឹងដូចចាំបន្តដំណើរទៅចូលរួម Gravy ចេញមកពី Red Bullតែគេបាញ់លោខ្លាំងពេកទៅលោតចុះនៅក្តារវាលមួយស្កាយនេះដែរអីស្កាយនេះណាងអីហ្មងអាចដូចជានេះតែមួយណានេះខ្ញុំកាលដឹងហ៎ដឹងតែម្យ៉ាងគឺហ្គេមនេះប្រឌិតចូលស៊ីស៊ូអីហ្នឹងស៊ីស៊ូទីអីទីនេះដាក់ប្រូហារ៉ាមីបាច់កញ្ចប់មាត់នឹងក្រុមហ្នឹងលើហ្នឹងដាក់យកដាក់យកហ្នឹងទៅទុកឲ្យណាទេមួយបាច់4នេះយ៉ាចូលជីកខាត់មកអស់ចានេះគេគាត់លេងស្ដាំគាត់ចង់លេងហ្នឹងលេងនៅឆ្វេងវារៀងងាប់កន្លែងចុះសម្រាប់គាត់លេងមករៀងស្ដាំក្រុមជើងអូមកលេងក្រុមជើងយកហ្មងអាយ៉ា
អូកន្លែងនេះលេងគ្រាប់ជើងហ្នឹងបាយគ្រាប់បាយគេទេបើគេគប់គ្រាប់បាយអស់ហ្នឹងអីតែឥឡូវតែប្រាំងគ្រាប់នេះបាយម៉ែថានប៊ូមគ្រាប់បាយគប់ទៅយកតែម្ដងចេះពីប្រងហ្នឹងមួយទៅទៀតឯ2ទៅទៀតឯ3ទៅទៀតឯតែអីគាត់គាត់នៅយ៉ាងខុសដល់ខោនេះហេតុណាស៊ីសូលើខុសចាក់ស៊ីសូលចាក់កោបានអែអត់ចូលហមជើងនេះឃើញអស់ខ្លាំងម៉ែទេបើថាមិនគ្រាប់បាយផ្សាយឥឡូវនេះបាត់ដូចជាដល់ពេលណុកចឹងទៅបាត់បរោយអញ្ចឹងមហាជាស៊ីសុនធីកអីបដាច់អបានទេដូចជាណាតេកុំគិតគូមើលបានតាមពិតបាញ់អស់ចាដើម្បីតាក់មួយទៅលើប្រូហារ៉ាមីបន្ទាប់មកបាញ់លើប្រូហារ៉ាមីណុកនឹងបដាច់ទាំង4យកតែម្ដងសំខាន់ម៉ាធីជូឡើងមកពីខាងក្រៅខ្នងចង់ចាក់ខ្នងទៅលើស៊ីសុនអាស៊ីសុនលើសោសំឡេងឡានមកគេតាគេទេប្រាប់វាយអាយកូមកប្រាប់ថាប្រកាន់ម៉ាធីបាក់ខ້ອຍខ្នងមកលឺអត់ចាំមើលតែអូចូលមិនដល់ទេស៊ីសុនគេបិទចិត្តដល់វ៉ាន់ទៅលើមើលឃើញអស់បិទចិត្តណាថាបានបាល់អីណាបាទអឺអឺនាងអិចបយតែវញ៉េបយសៀងគេច្បាស់ហាតែឥឡូវទីនេះយូចាក់កោបានមួយចេញមកពីឆ្វេងអឺដាច់បដាយលើដូចគេណាតេវទៅនិយាយហើយមិញគេថាលេងអត់បានវិញលើស៊ូគីជាមួយនឹងការបាញ់មកពីងាយចេញមកពីអអសជាចង់ស៊ីប៉ែបតែស៊ីប៉ែមិនតបបានទេបាទគេលើផត7ក្រុមចុងក្រោយសម័យក្រុមស៊ីស៊ុនធីគីមិនសាប់ទុកចំនួន3នាក់អស់ចាំ4ប្រហែល4អអសជា4មកក្រៅហ្នឹងពេលប៉ប៉ប1 2 3បាទគេនឹងប្របាលេងទីកាយសារស៊ីស៊ុនមើលទៅដឹងទៅណារួចតែឥឡូវធីឈូខ្វេតចង់ជីកិនឬក៏យ៉ាងណាអាយ៉ាកលឹងកលឹងកលឹងលេងបាញ់បាញ់ការក្រោយក្នុងឡាហើយកាចដែរចេញពីស្ទីតកៅកាយ៉ាស៊ីស៊ូអត់មានឡានទេដល់គាត់សម្រាប់ចិត្តលេងបែបណានេះខ្ញុំមើលគូបែបណាឥឡូវអូទីជុកទៅអូនេះនេះអូអូលុយអានោះឡាក់បែបប្រោលឡើយបាត់ខ្លួនមុខលេងរៀងរៀងខ្លួនប៉ុន្តែអ៊ីម៉ាប្រាប់ថាកំភៃបាទខ្ញុំគឺជាបាទសាច់ញៀររបស់ Federal សម្រាប់មិត្តភ័ក្ដិគ្នាយូរហើយឥឡូវនេះជាប់សាច់ឈាមជាប់សាច់ឈាមអូយអូយអេអូចូលទៅហ្នឹងមុខទៅចូលទៅមិនទៅយើងប្រាប់ថាទៅអីនេះបឺអើយលុយទៀតហើយប្រោប៉ោធៀបបាទហើយដល់កស្អីគេអញ្ចេះស្អីគេអញ្ចេះ TC សុំ TKE បុកចុះមកមានបញ្ហាណក់លើបយជួយសតតាវ៉ាន់មួយតាវ៉ាន់អប់រឹងវាទៅជួយណៃតែគេបាញ់ចេញមកបិចាប់ពីឥឡូវនេះរៀងទៅជួយទៅរៀងជោគជ័យបាឡានរៀងបែកកង់មួយធ្វើខ្ញាល់លោចុះមកបាក់កោដាច់ចាល់បាត់បានលេខ4ធៀលដល់បារមីបារមីជួយដែរណែជួយដែរជួយមិនកើតជួយមិនកើតជួយជួយកើតទេអីឥឡូវប្រូឡើងលើតែបាញ់ទៀតហើយក្រុម RC វិញនៅក្នុងតែហ្នឹងគេថាដេកត្រាំដល់ស្អែកបាទដែរខំជួយដែរជួយកើតដឹងមិនទេអញ្ចឹងឥឡូវមើលទៀតទៅពេលប្រូហ៊ានឡើងលើនេះហ្នឹងអស់ចាងងាងមួយនេះទៅពេលប្រូឡើងបានតែឥឡូវអស់ zone រៀងរៀងខ្លួនមក zone ទៅគឺអស់រៀងរៀងខ្លួនតែគាត់ថាអស់ចាគាត់មានឡានដើម្បីដកថយគាត់ដកថយមុនល្អប៉ុន្តែភាគរយណក់ទៅវាខ្ពស់តែអស់ចាយស្បតចាយ smoke អស់ច្រើនណាស់ដើម្បីរស់នៅទីតាំងនេះដឹងហ្នឹងឥឡូវអស់សមុកទៅអស់ចាអស់សមុកនៅពេលដែលអ្នកលើពីក្រុមបុកគេអត់ចុះគឺអស់ចា e-sport លវិញមុខបើហ្នឹងធ្វើអត់ចាញ់ព្រោះឥឡូវគឺងាប់កលាំងហើយបោះប្រូប្រូសំខាន់ OSG នោះអត់ប្រមឿបាញ់មករាប់មករាប់គាត់បាញ់ណាអូជីនេះសុំអែបអែបទៀនចាំយកមន់និយាយទៅប្រូក៏ដឹង clear ក្រោយគាត់បានអាលើដបោនឯងលើដបោនឯងគេអវ័យមួយគាត់រងយកបាញ់ណុកតែលើនេះស៊ីសាក់លំបាញ់តារាត្រីក្នុងព្រលឹងខ្ញុំអត់កាត់ចុំមកងាយនេះបឺអឺអឺទៅដល់ហើយ
ពួកដាច់ចាសុដាច់ទៅដល់ដាច់ចាសុដាច់ចាសុទៅដល់ចាសុដាច់ដាច់ចាសុទៅដល់ចាសុដាច់ក្លាមួយអឺនោះនោះលោឈៀងហើយលោចុះអើទៅដល់ជើដល់ធ្វើធ្វើស៊ីបាត់បងអស់ពីរនាក់ចាប់ពីចូលមកគេបាញ់មកពីថ្ងៃក៏ប្រឹងបាញ់លើ Red Bull ដែរ Red Bull ចេញមកវិញ Red Bull លាក់មួយបាត់បងមិនសល់ទុក Federal មួយនៅខាងឆ្ងាយបើដើមឈើ MVP ដើមឈើ MVP កំចោមួយដើមឈើប្រាដោដើមឈើងាប់ទៀតហើយដើមឈើរស់ទៀតអូយលេងអានេះគេហៅថាអត់ទៅទៅណាកើមកនេះមកអូលេចចេះលេចឥឡូវនេះ Federal ធ្វើការបុកចូលមកឥឡូវនេះបាទធ្វើការផ្លាប់លោកទៅអឺជិះទៅខាងក្រៅធ្វើការបាញ់បោកមកវិញដែរបាទជាមួយនឹង Red Bull អត់ដូរទីតាំងលោចុះមកជាមួយ Federal លើតាមមិនទាន់ចប់នោះទេនោះនៅតែមានបញ្ហានៅតែមានភៀររយបាត់បងសមាជិកព្រោះថាឥឡូវបាត់រត់ទៅសង្ឃឹមបាញ់ត្រូវប្រុសបុកចូលមកអូវេតរ៉ាលេសធ្វើការបណ្ដាច់អូអស់មួយ10ថែមមួយទៀតមិនសល់ទុកតែមួយចុងក្រោយតែប៉ុណ្ណោះងេមងាមដែរអូប្រូចែកខ្ញុំខំលេងប្រូមិនធ្វើចឹងអឺតែអត់អីតែអត់អីអត់អីបាញ់ដែរតែឥឡូវបាញ់គេវិញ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 អត់ទៅទេឥឡូវយើងសេតវិញដែរអត់ទេគេដាច់មុនយើងដែរដែរជុំនេះអូខេឥឡូវយើងយើងឈះទៀតគេវិញតែយើងចាញ់បន្ទុកយើងអត់តសោចយើងតែមើលចាក់បន្ទុកយើងសោចហ្នឹងហើយអូសាយនេះដាក់មកវិញអូអែមដែររត់ចូលទៅជាមួយនឹងការបាញ់មកពីថ្ងៃបាទលឹបផុតមិនដែរអត់ផុតនោះទេបាទធ្វើការបណ្ដាច់បាត់ហើយចំនួនដាក់លេខ3បានចំនួន7ឃីលមកសតទុក4ទល់នឹង1អេនីម៉ាយកចំនួនដាក់លេខ2ជាមួយនឹង RSG copy grade A នឹងយក chicken dinner បាទផុយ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 បាទផុយផុយស្រួលស្រួលចៅចៅផងដែរក៏ដូចជាកន្លែងនេះយើងធ្វើការគ្រប់គ្រងទៅលើម៉ាយឯងសិនឲ្យលោកមានឱកាសបាយក្របបាយច្បាស់ទេលុយសតពី RSG